ជាកថាសច្ចានុម័តគឺយើងសន្សំអីគឺបានហ្នឹងឯងសន្សំប្រាក់បានប្រាក់សន្សំល្អបានល្អសន្សំអាក្រក់បានអាក្រក់សន្សំរឿងបានរឿងសន្សំទុកបានទុកសន្សំសុកបានសុកហើយសេចក្តីប្រាថ្នារបស់មនុស្សគ្រប់រូបគឺចង់បានសេចក្តីសុខ បើយើងចង់បានសេចក្តីសុខយើងត្រូវតែសន្សំសេចក្តីល្អពេលព្រោះសេចក្តីសុខវាកើតមកពីសេចក្តីល្អប្រសិនបើយើងបោះសំរាមចូលផ្ទះរបស់យើងរាល់ថ្ងៃមិនមែនបោះចิ้งពីផ្ទះទេណាបោះចូលផ្ទះហើយសំរាមណាដែលនៅក្នុងផ្ទះយើងអត់បោះចิ้งយើងកឹតតែបោះសំរាមពីក្រៅផ្ទះចូលមកដូច្នេះក្នុងផ្ទះរបស់យើងយូរៗទៅវានឹងកកដោយសំរាមនៅពេលដែលវាកកដោយសំរាមគឺយកពិបាករស់នៅណាស់វាស្អុយឆ្អេះឆាប នឹងមានមេរោគដែលធ្វើឲ្យយើងរស់នៅរង្គើចិត្តនិងបាត់បង់សេចក្តីសុខទេយ៉ាងណាមាញ់ផ្ទះរបស់យើងប្រៀបដូចជាចិត្តអញ្ចឹងប្រសិនបើចិត្តរបស់យើងសន្សំរឿងសន្សំទុកសន្សំទុះមិនចេះចប់មិនចេះហើយមិនព្រមធ្វើអនាម័យចិត្តមិនព្រមលាងជ្រម្យចិត្តមិនព្រមបិទទ្វារនៃចិត្តខ្លះហើយគិតតាពីយករឿងរាវអក្រក់អក្រក់ យកមកដាក់ចោលក្នុងចិត្តនឹងថ្ងៃក្រោយយើងនឹងបានចិត្តមួយដែលពោពេញទៅដោយភាពកក្រិចស្មោកក្រោកដែលពិបាករស់នៅជាមិនខាន់ហើយនុងហើយគឺជាសេចក្តីទុក្ខនឹងអញ្ចឹងហើយយើងសន្សំទុក្ខគឺយើងបានទុកឯងប្រសិនបើយើងសន្សំទុក្ខយើងបានទុកឥឡូវយើងចង់បានសក់វិញយើងត្រូវធ្វើមិនជើងចង់បានសក់វិញយើងត្រូវបោះសម្អាត សម្រាមចេញពីផ្ទះបន្តិចម្ដងបន្តិចម្ដងយើងចង់បានសក់ក្នុងចិត្តយើងត្រូវដកយករឿងអាក្រក់អាក្រក់ចេញពីក្នុងចិត្តរបស់យើងបន្តិចម្ដងបន្តិចម្ដងឲ្យចិត្តរបស់យើងនៅពុះពេញដោយអនាម័យគឺចិត្តបរិសុទ្ធពេលនោះគឺយើងនឹងរសនៅ ដោយអារម្មណ៍ជ្រះថ្លា cleo clara អារម្មណ៍ល្អហើយសេចក្តីសុកនឹងកាត់នឹងកាត់ឡើងចំពោះជីវិតយើងម្ដងបន្តិចម្ដងបន្តិចហើយទីបំផុតជីវិតយើងនឹងពោពេញទៅដោយសេចក្តីសុកគឺជាសេចក្តីសុកផ្លូវលោកីយ៍និង